បាទសូមជម្រាបសួរដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ជាពិសេសគឺបងប្អូនដែលតែងតែនិយមប្រើប្រាស់បណ្ដាញសង្គមមាន Facebook មាន TikTok ជាដើមក្នុងរយៈពេលប្រហែលថ្ងៃនេះខ្ញុំក្នុងនាមក្រុមអ្នកនាំពាក្យក្រសួងហាផ្ទៃបានសង្កេតឃើញថាបងប្អូនអ្នកប្រើប្រាស់បណ្ដាញសង្គមក្តីនិងបងប្អូនអ្នកសារព័ត៌មានមួយចំនួនគឺបានប្រើប្រាស់រូបថតបាទនៅពីមុខនៃពន្ធនាគាររបស់អតីតអង្គការស្រីស៊ីណាដែលចាប់ខ្លួននៅក្នុងករណីបាញ់ប្រហារធ្វើឲ្យជនរងគ្រោះ2អ្នកស្លាប់និង2អ្នករងរបួសថ្មីថ្មីកន្លងទៅនេះខ្ញុំសូមបញ្ជាក់ថាការប្រើប្រាស់រូបភាពឲ្យនឹងភ្ជាប់ដោយការបញ្ចេញមតិផ្សេងផ្សេងនោះរូបភាពនោះគឺជារូបភាពកាត់តคล้ายคล้ายមិនមែនជារូបភាពពិតប្រាកដទេអាចនិយាយថាក្នុងគោលបំណងមិនល្អគឺបំពុលសង្គមបង្កើតឲ្យមានការភ័ន្តច្រឡំទម្លាក់កំហុសមកលើសមត្ថកិច្ចពាក់ព័ន្ធហើយក្នុងគោលបំណងទុច្ចរិតកេងយកចំណេញនៅផលប្រយោជន៍ក្នុងជ្រុងណាមួយទៅតាមកម្មវត្ថុរបស់អ្នកកាត់តនោះបាទខ្ញុំសូមបញ្ជាក់ជូនថាវាមិនមែនជារូបភាពពិតប្រាកដទេមិនមែនឈោជ្រែងហៅប៉ៅដោយដែលការដែលបងប្អូនមួយចំនួនយកទៅកាត់តទេតែគេធ្វើជាការកាត់តដែលនាំឲ្យមើលទៅព្រៀលព្រៀលមើលទៅមិនច្បាស់ហើយមិនដឹងហាក់បីដូចជាជ្រែងហៅប៉ៅតែយើងមើលពីចម្ងាយទៅណាបាទតាមគោលការណ៍ជំនាញនិងគោលការណ៍នៃនីតិការបញ្ជូនជនសង្ស័យឬក៏ជនត្រូវចោទជនជាប់ចោទនៅពីសំណាក់នគរបាលយុតិធម៌បាទទៅកាន់នៃតុលាការឬក៏ពីតុលាការទៅកាន់នៃពន្ធនាគារគឺចាំបាច់ត្រូវតែវាយខ្នោះបើសិនជាមិនវាយខ្នោះគឺជាការខុសឆ្គងផ្នែកជំនាញបច្ចេកទេសនិងច្បាប់ទម្លាប់ផងដែរពីព្រោះយើងនៃដឹកជញ្ជូនបាទជនត្រូវចោទឬក៏ជនសង្ស័យជនជាប់ចោទនឹងពីកន្លែងមួយទៅកន្លែងមួយក្រែងលូមានបញ្ហាតាមផ្លូវជាដើមដូច្នេះត្រូវតែគ្រប់គ្រងដោយវាយខ្នោះនេះឯងអញ្ចឹងបើសិនមិនវាយខ្នោះគឺមានការឆក់ល្វែងអំពីកំហុសឆ្គងដូច្នេះហើយបានជាដូចរូបភាពថ្មីដែលយើងខ្ញុំបានបង្ហាញជូននេះគឺរូបនៃដៃមុខទាំងពីរហើយជាប់ខ្នោះសូមអញ្ជើញបងប្អូនមើលរូបភាពហ្នឹងគឺដៃជាប់ខ្នោះបាទហើយដែលគេយកទៅកាត់តគេយកទៅធ្វើឲ្យព្រៀលព្រៀលមិនច្បាស់កន្លែងដែលដៃជាប់ខ្នោះហ្នឹងមើលទៅហាក់បីដូចជាជ្រែងហៅប៉ៅនោះឯងបាទនៅពេលទៅដល់មុខពន្ធនាគារជាទូទៅបាទជាទូទៅឬក៏ទម្លាប់ធ្វើកិច្ចការងាររបស់នគរបាលយុតិធម៌គឺលោកអាចណែថតបាទរូបថតរបស់នៃជនសង្ស័យឬក៏ជនល្មើសឬក៏ជនជាប់ចោតជនត្រូវចោតហ្នឹងនៅពីមុខនៃផ្លាកពន្ធនាគារនីមួយៗដើម្បីអីគឺដើម្បីតែធ្វើរបាយការណ៍ដែលជូនមកអង្គភាពរបស់ខ្លួនបើន័យថានគរបាលយុតិធម៌ជានគរបាលជាតិគឺជូនមកអង្គភាពរបស់ខ្លួនហើយបើសិនជាអាវុធហត្ថគឺជូនទៅអង្គភាពរបស់ខ្លួនដូចគ្នាថាបានបញ្ជូនទៅដល់គោលដៅហើយមុននឹងបញ្ចូលទៅក្នុងនៃគេហៅថាទីធ្លានៃពន្ធនាគារបាទនេះគឺជាអ្វីដែលជាការពិតហើយជាការអនុវត្តដែលខ្ញុំធ្លាប់ជាមន្ត្រីនគរបាលព្រំប្រទានហើយក៏ធ្លាប់ជាអ្នកបញ្ជូនជនសង្ស័យជនល្មើសទៅកាន់តុលាការហើយបញ្ជូនពីតុលាការមកចូលពន្ធនាគារផងដែរបាទសូមជម្រាបជូនបងប្អូនអញ្ចឹងបាទនៅពេលដែលចូលទៅក្នុងពន្ធនាគារបាទពេលចូលទៅក្នុងពន្ធនាគារគឺនគរបាលយុតិធម៌នឹងធ្វើនីតិវិធីបាទប្រគល់ទទួលជនត្រូវចោតនឹងជាមួយនឹងមន្ត្រីពន្ធនាគារហ្នឹងហើយនៅពេលដែលទៅដល់ក្នុងពន្ធនាគារណាបាទ
មកដល់ពេលហ្នឹងគឺថានៅពេលដែលបកគលទទួលហើយគឺផុតដៃរបស់នគរបាលយុត្តិធម៌បាទពាក្យថានគរបាលយុត្តិធម៌នៅពេលនេះគឺសំដៅទៅលើនគរបាលជាតិក្របខណ្ឌក្រសួងមហាផ្ទៃឬក៏កងរាជអាវុធហត្ថចំណុះឲ្យក្រសួងការពារជាតិដែលលោកមានសមត្ថកិច្ចនិងភារកិច្ចនៅក្នុងការបក្រាបឬក៏បញ្ជូនខ្លួនជនសង្ស័យជនល្មើសជនជាប់ចោទទៅកាន់ពន្ធនាគារនឹងឯងបាទផុតពីហ្នឹងទៅគឺមន្ត្រីពន្ធនាគារលោកនឹងបន្តធ្វើការផ្ទៀងផ្ទាត់បាទជនត្រូវចោតជាមួយនឹងដីកាសម្រាប់ឃុំខ្លួនបដោសំឬនឹងដីកាបញ្ជាឲ្យឃុំខ្លួនបាទនឹងយើងនិយាយសាមញ្ញណាបាទហើយយើងមន្ត្រីពន្ធនាគារលោកបន្តធ្វើការរបស់លោកតទៀតបាទបញ្ជូនខ្លួននៃជនត្រូវចោតហ្នឹងគឺថាទៅកាន់បន្ទុកឃុំឃាំងប៉ុន្តែមុននឹងបញ្ជូនដូចខ្ញុំបញ្ជាក់អញ្ចឹងគឺថាត្រូវធ្វើការផ្ទៀងផ្ទាត់បាទហើយពិនិត្យបាទពិនិត្យនៅរាងកាយសុខភាពស្លាកស្នាមនិងរបស់របរឬក៏វត្ថុអីផ្សេងផ្សេងនោះទៀតស្របទៅតាមនៃច្បាប់ពន្ធនាគារនិងប័ណ្ណបញ្ជាផ្ទៃក្នុងរបស់ពន្ធនាគារបាទហើយមកនិយាយពីរឿងសម្ភារបំពាក់អានេះវិញសម្ភារបំពាក់ហ្នឹងកាលណាស្ថិតនៅក្នុងដំណាក់កាលនគរបាលយុតិធធស្ថិតនៅក្នុងដំណាក់កាលព្រះអញ្ញាឬក៏ចក្រមស៊ើបអីហ្នឹងគឺថាដែលមិនទាន់បញ្ជូនទៅកាន់ពន្ធនាគារហ្នឹងគឺជនដែលសង្ស័យជនជាប់ចោតជនត្រូវចោតហ្នឹងគឺមានសិទ្ធិបាទស្លៀកពាក់ក្រមនៅឯកសន្តានឬក៏សម្លៀកបំពាក់ធម្មតាដូចជនស៊ីវិលយើងប្រជាប្រដ្ឋទូទៅអញ្ចឹងដែរអត់មានអីខុសទាស់ទេអញ្ចឹងការស្លៀកពាក់របស់នៃជនត្រូវចោតរូបនេះដែលមិនទាន់ចូលទៅដល់បរិវេណពន្ធនាគារគឺមិនខុសទាស់អីទេសូមបងប្អូនមេត្តាទទួលជ្រាបអញ្ចឹងបាទនេះគឺជាគោលការណ៍ច្បាប់ទូទៅទេបាទប៉ុន្តែនៅពេលដែលចូលទៅដល់ពន្ធនាគារដោយមានការបំពេញនីតិវិធីបកគលទទួលហើយផ្ទៀងផ្ទាត់សពបែបយ៉ាងដូចខ្ញុំបានលើកឡើងខាងដើមរបស់មន្ត្រីពន្ធនាគារនោះគេនឹងចាប់ផ្ដើមផ្លាស់ប្ដូរបាទសម្ភារបំពាក់ឬក៏ឯកសន្តានដែរបាទន័យថាត្រូវដោះនៃសម្ភារបំពាក់ស៊ីវិលរបស់យើងនឹងចេញដោះស្បែកជើងរបស់យើងនឹងចេញដោយខាងមន្ត្រីពន្ធនាគារគេបកគលឈុតសម្ភារបំពាក់របស់ពន្ធនាគារហើយនឹងស្បែកជើងឲ្យមកយើងព្រមទាំងរបស់របរប្រើប្រាស់ប្រចាំថ្ងៃឲ្យមកជូនទៅចោលបាទជូនទៅចោលហើយដល់ធ្វើជាកំណត់ហេតុដកហូតរក្សាទុកនៅរបស់ឬក៏វត្ថុផ្សេងៗដែលនៃផ្លាស់ប្ដូរនឹងដើម្បីនៃទុកឲ្យគេវិញបាទនៅពេលដែលគេបានចេញពីពន្ធនាគារជាស្ថាពរតាមច្បាប់ណាមួយនោះបាទហ្នឹងគឺប្រគល់ឲ្យគេវិញហើយហ្នឹងគឺត្រូវធ្វើកំណត់ហេតុដកហូតរក្សាទុកនឹងឲ្យបានច្បាស់លាស់បាទហើយឈុតដែលនៃមន្ត្រីពន្ធនាគារនឹងផ្លាស់ប្ដូរឲ្យជនត្រូវចោតស្លៀកពាក់ហ្នឹងគឺនៃពណ៌ស្លាទុំពណ៌លឿងពណ៌លឿងទុំឬក៏ពណ៌ស្លាទុំអញ្ចឹងបាទហ្នឹងហើយបាទហ្នឹងពណ៌ហ្នឹងបាទដែលបងប្អូនឃើញពណ៌រៀងលឿងទុំឬពណ៌ស្លាទុំហ្នឹងគឺជាជនត្រូវចោតឬក៏ឲ្យថាពិរុទ្ធជនដែលរងចាំបាទការហៅថាស៊ើបអង្កេតបន្តរបស់ចក្រមស៊ើបសួរនឹងឈានទៅដល់ការជំនុំជម្រះជាដើមបាទហ្នឹងហើយហើយបន្តពីហ្នឹងមកនៅពេលដែលផ្លាស់ប្ដូរសម្លៀកបំពាក់ស្បែកជើងធ្វើកំណត់ហេតុបកគលវត្ថុប្រើប្រាស់សម្ភារៈប្រើប្រាស់ប្រចាំថ្ងៃក៏ខងោហើយគឺខាងមន្ត្រីពន្ធនាគារលោកនឹងចាត់នីតិវិធីបន្តទៀតណាបាទជូននៃជនត្រូវចោតទៅកាន់បន្ទប់ឃុំឃាំងបាទអនុវត្តបាទអញ្ចឹងអត់មានសម្លៀកបំពាក់ឯកជនបាទអត់មាននៃស្បែកជើងបែបឯកជនយកទៅប្រើប្រាស់នៅក្នុងពន្ធនាគារឬបន្ទប់ឃុំឃាំងបានទេគឺត្រូវប្រើប្រាស់នៃឈុត
បាទស្បែកជើងអីទាំងអស់ហ្នឹងរបស់ពន្ធនាគារឧបករណ៍ប្រើប្រាស់សម្ភារៈប្រើប្រាស់គ្រប់បែបគ្រប់យ៉ាងគឺមានតែរបស់ពន្ធនាគារទេអាហ្នឹងបើយើងនិយាយត្បូងត្បូងណាហើយក្រោយក្រោយមកគឺថាអាចណែសាច់ញាតអីទៅសួរសុខទុក្ខអីយកអីទៅផ្ញើយកអីទៅជូនអីហោះហ្នឹងពន្ធនាគារកម្រិតទៀតមិនមែនចេះតែយកទៅជូនយកទៅផ្ញើយកទៅឲ្យបានទេអ្វីដែលគេហាមឃាត់គឺមិនអាចផ្ញើបានមិនអាចទទួលបានអ្វីដែលគេអនុញ្ញាតទើបអាចហើយចូលចូលបានទើបអាចប្រគល់បានទើបអាចទទួលបានអញ្ចឹងខ្ញុំសូមជម្រាបជូនថាអ្វីអ្វីដែលបងប្អូនបានឃើញរូបភាពហើយយកមកកាត់តយកមកបញ្ចេញមតិផ្សេងផ្សេងនោះគឺជារូបភាពមិនពិតប្រាកដទេគឺជារូបភាពคล้ายคล้ายគេកាត់តដើម្បីធ្វើឲ្យមានការណែភ័ន្តច្រឡំពុលបរិយាកាសសង្គមជាពិសេសគឺតាមបណ្ដាញសង្គមនឹងឲ្យវល់ឲ្យយើងមានការជួលខុសហើយធ្វើការវាយតម្លៃខុសឆ្គងណាមួយនោះទៅលើសមត្ថកិច្ចជំនាញបាទខ្ញុំសូមជូន